អូអាលឿនលឿនគេមកតន់ឡើយ ចាបងញ៉ាំឲ្យបានច្រើនណាបងថ្លៃ ហ្នឹងហើយញ៉ាំឲ្យបានច្រើនច្រើនដូចគ្នាអូន ណែបងញ៉ាំទៅ អរគុណអូន អូនណាបងថ្លៃណាញ៉ាំសាច់គោព្រោះគាត់លែកស៊ីមួយសាច់ហ្នឹង វាមិនអីទេអូនវាមិនដៃមកដោយសារប៉ុណ្្នឹងទេអូ អូកូនឯងមករកត្រីវិញហើយមែន បាទឪខ្ញុំមកវិញហើយ បងប្តីញ៉ាំឲ្យដាក់តែចេញ បងនៅកន្លែងណាហាបងប្រុស ខ្ញុំនឹកបងដូចគ្នាហើយចូលបងសុខសប្បាយអត់ មានអីបងសុខសប្បាយធម្មតាតាចុះណៃសុខសប្បាយអត់ ខ្ញុំសុខសប្បាយដូចគ្នា បងនៅកន្លែងបងសុំអោបមួយតោះដាក់បងណែនាំមកស្គាល់នេះជាប្រពន្ធបង ជម្រាបសួរចា ចាជំរាបសួរអូន ចុះមិនកូនឯងមិនណែនាំប្រពន្ធឲ្យបងប្អូនឯងស្គាល់ផង ខ្ញុំដូចជាមិនបាច់ណែនាំទេឪមើលទៅបងប្រុសដូចជាស្គាល់ប្រពន្ធខ្ញុំហើយណា បងប្រុសកូនឯងមិនស្គាល់បើថ្ងៃការបានមកផង ឪនិយាយត្រូវហើយចុះណាប្រពន្ធបងអូនឯងមិនណែនាំឲ្យបងស្គាល់ផង ខ្ញុំគិតថាមិនបាច់ ជំរាបសួរបងថ្លៃ អើបានហើយកូនឯងរកតែធ្វើហូបធ្វើហាទៅឲ្យអាបងហូបវាមកពីឆ្ងាយផងអស់កម្លាំងអស់ម៉ែងហើយ បាទឪ អើនោះគ្នាហូបទៅកូន បាទឪ ញ៉ាំឲ្យបានច្រើនណាបងថ្លៃ ហ្នឹងហើយញ៉ាំឲ្យបានច្រើនច្រើនដូចគ្នាអូន ណែបងញ៉ាំទៅ អរគុណអូន អូនណាបងថ្លៃណាញ៉ាំសាច់គោព្រោះគាត់លែកស៊ីមួយសាច់ហ្នឹង វាមិនអីទេអូនវាមិនដៃមកដោយសារប៉ុណ្្នឹងទេ ខ្ញុំឈប់ហូបហើយខ្ញុំឆ្អែតហើយ ឆ្អែតអីកូនអត់ទាន់ឃើញកូនឯងហូបផង អត់អីទេឪនៅបងហូបទៅខ្ញុំអត់ហូបទេ តោះបងញ៉ាំនៅហូបមិនចាំគិតពីគាត់ទេ ឪអាខ្ញុំចង់ទៅលេងនៅក្នុងភូមិបន្តិចឪព្រោះអីខានមកយូរហើយនឹងចង់ដឹងអាគេអភិវឌ្ឍដល់ណាដល់ណីហើយ ហ្នឹងហើយមិនអីទេកូនជិះមើលគេមើលឯងទៅហើយនាំប្រពន្ធកូនឯងទៅផង បាទឪ ខ្ញុំទៅដែរ កូនឯងទៅធ្វើអីឲ្យប្អូនទៅជាមួយប្តីគេទៅ អត់អីទេឪទៅឲ្យពួកខ្ញុំនៅផ្ទះក៏បានដែរឲ្យប្អូនជូនខ្ញុំទៅព្រោះអីណាមួយខ្ញុំខានមកនឹងយូរហើយអញ្ចឹងណាអត់សូវស្គាល់ផ្លូវ ចាំបងឯងទៅប្តីអូនខ្ញុំនៅផ្ទះក៏បាន តោះបង អូប្តីភ្លេចទូរស័ព្ទទៅណាគេខំមកនេះជុំកុំហួគាត់ខំមកតា អូនហើយអូន មានការអីមែនបង មើលអូនឯងជួយយកទូរស័ព្ទឲ្យបងប្រុសអូនឯងតិចមើលកុំហួគាត់ខំមកប្រហែលជាមានការសំខាន់ដែរមើលទៅហ៎ បាទចា ឲ្យគេស្គាល់អូនលេងឆាតទាំងតងកើតជាសាយប្តីប្រឹងធ្វើការញឹងហូបែកខ្ចា អូខ្ញុំមិនទៅបងប្រុសតើគិតជិះចូលព្រៃទៅអី មានសា អូនកន្លែងដូចស្ងាត់ល្អគ្មានណាគេឃើញទេនេះ ចាបងស្ងាត់ល្អមែនតើ អូអាលឿនលឿនគេមកតន់ឡើយ ចាប